រសជាតិម៉េច ហ្នឹងម្ដង ស្អីគេនឹងប្រមដែរដូចទូក្បី អូ ស្អីចង់ណាបង្ហាញតិចមើល ជើងដំរី សាច់ជើងទៅអី ចានេះមើលបង អូយហងចេះដល់រស់ស៊ីសពសពតិចកពុលឡាប់ណា អត់ ទេ ពលទេបងហូប3 4ដងហើយ ចងាញ់ញ៉ាញរសជាតិយ៉ាងណា រសជាតិអត់អត់មានរសជាតិអីទេសាបសាបទៅ សាហើយស៊ីមួយអីនេះចុះ ដាក់អឺធ្វើមួយថ្ងៃធ្វើអីដាក់មួយដោះគោ ផ្អែមឆ្ងាញ់អានេះស៊ីស៊ីទាំងចេះកើតដែរ ហ្នឹងហើយបងនេះសិតហ្នឹង ណាសក់ បង អាសក់ស៊ីកើតដែរ ស៊ីកាតាបង អាស៊ីមើលមួយមើល ណា នោះចង់បានខ្មៅខ្មៅអាស៊ីមើលមួយនេះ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 ដល់គ្នាចាំមើលអាសក់វាស៊ីមើល យ៉ានេះ អូសាទឹកអូសាដីហ៎ ដល់គ្នាឃើញអត់តែយើងលាងតិចមកយើងអាចញ៉ាំបានស៊ីមើលនេះឥឡូវកណាកំពុងតែម្នាក់ម្នាក់កំពុងតែស្វះស្វែងអង្គុយចិត្តអង្គុយខ្វេះខ្វាចអ្នកនរគ្នាចាំមើលមើលពួកគាត់ញ៉ាំអ្នកនរគ្នាចាំមើលណាចាំមើលណាស៊ីបាក់រសជាតិម៉េច ហ្នឹងម្ដង ឆ្ងាញ់ អ្នកនរគ្នាឃើញឆ្ងាញ់នឹងដួលហងស៊ីហងធ្លាប់ស៊ីទេ ក្លឹបបង ស៊ីឆ្ងាញ់ស៊ីមើលអីធ្វើអីបានខ្លះចុះ ធ្វើបងអែមអឺ យកទៅញ៉ាំសាច់ជ្រូក ញ៉ាំសាច់ជ្រូក ស្អីញ៉ាំសាច់ជ្រូកបានទៀត នេះវាញ៉ាំសាច់ជ្រូកនេះ អានោះហែង ចាស្នូលស្នូលវា ចង់ឲ្យថាវាវាក្នុងហ្នឹងវាមានជាតិទឹកទឹកណោះ ទឹកបើយើងស្រេចទឹកស្រេច តែ អីយើង វាដូច អាចផឹកបាន អឺដូចត្បុកក្បី អឺបងឯង អ្នកនរគ្នាឃើញនេះវាយ៉ាងអិចអិចចេះឃើញនេះវាមានជាតិទឹកអញ្ចឹងអើងអើអញ្ចឹងនេះហើយពេលដែលយើងហូបទៅក៏យើងផ្ដល់ជួយផ្ដល់ជាតិទឹកទៅកាន់ខ្លួន អូយ ហីស្លាជាមួយទឹកពាំងមកឆ្ងាញ់ អូយទឹក ឃើញអត់តំណងខាងនោះ ចាំស្លាមួយទឹកខាងនេះ បងដឹងអត់ថា អា បាទ អាពងធ្វើអី បងញ៉ាំកើឡើង ចិត្តសិតជើងដំរី ជឿមិនចិត្តទៅអីចា កាច់គ្រី បាទ ចិត្តទៅអី លុទីបង ហូបជាមួយទឹកដោះគោហេ អញឮថាមីនេះស៊ីប្រជាងគេ សតិស្ទី ហ៎ កើមី យ៉ា ប្រាប់ថា ឮថាថ្ងៃស៊ីប្រជាងគេអូយឡាប់ហើយមិនពាយអស់ហើយទេដកម៉ងម៉ងហ៎ អីដល់ឲ្យពាយហ្នឹងហើយ ចុចស្តាមក្រោយបានឲ្យច្រំចុះបើដល់ឲ្យពាយហើយ អ្នកដីក្រហមកុនឡើងព្រា អូយប្រឡើងណែយ៉ាណែ បោះយ៉ា រោណាស់អ្នកនរគ្នាប្រសិននេះមិនគួរទៅញងចង់ស៊ីទេ 20ឆ្នាំទៀតបោះយ៉ាចេះឯងមុខយ៉ាប់មើលអត់យល់ទេ ខ្ជូត បោះបោះយ៉ា